ធ្វើអីហ្នឹងអត់មានអីទេមនុស្សស្រឡាញ់គ្នាហេតុអីក៏ចាំបាច់លាក់បាំងឬមួយក្តីស្រឡាញ់យើងមិនទាន់មានទំហំគ្រប់គ្រាន់សម្រាប់ការទុកចិត្តប្រះគេហាមុខមានសញ្ញាសអត្រឹមតដានពូជខ្មែរអ្នកលេងហែកមេឃក៏បានមិនចង់ឲ្យចាំឈ្មោះខ្លាចរបួសអ្នកក្លាហានចង់ឲ្យអ្នកបួសគុំធូបឆានរយយូដានយំអេកចិនតៃចលកក្រៃយូយ៉ាងไรไม่หายอย่าลืมอย่าลืมទុំបីខ្ញុំក្រក៏មានអង្គច្រើនតែខ្លាំងពេកចិត្តអាចបាត់អាយដុលចង់មានមនុស្សម្នាក់ប្រាកដនឹងខ្ញុំចង់មានមនុស្សយល់អារម្មណ៍ឈុតតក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 ទៅគ្នាត្រូវហោះគ្មានអ្នកជួយហោះបងអូចិត្តល្ងងផ្លូវកែនស្បើកផលិតដោយជនជាតិអាឡឺម៉ង់ឈ្ងុយស្រាបៀអាឡឺម៉ង់ឆ្ងាញ់លើសពីស្រាបៀធម្មតាម៉ាហឺអើយស្រីម៉ាហឺគុណយូរទៅកំផ្លងផ្លងម៉ាអើយស្រីម៉ាហឺគុណយូរទៅកំផ្លងផ្លងមុខមូលក្រឡងអីដូចបងចាគេព្រួយម្នាក់អើយរកខ្លែងមនុស្សព្រះកសោអូអញឆ្លើយបែរមើលវាឆ្លើយបែរមើលទៅស្អីឆ្លើយអូនពិសាទៅម៉ៃម៉ៃម៉ៃពិសាបែរមិនឆ្ងាញ់មែនទេចាំស្អីកូននឹងទៅរកប្រាក់ទិញម្ហូបឲ្យម៉ៃឲ្យឆ្ងាញ់ឆ្ងាញ់ណាម៉ៃ